សាងសង់គ្មានការជួដំណឹងកម្ពុជាដាក់កម្លាំងតាមដានយ៉ាងដិតដល់ក្រោយយោធាថៃសម្រាប់សង់របងរឹងមាំនៅទំមុខខេត្តបាត់ដំបងបញ្ហាព្រំដែនកម្ពុជាថៃបានឡើងកម្ដៅជាថ្មីលើសមរភូមិការទូតនិងបច្ចេកទេសបន្ទាប់ពីភាគីថៃបានចាប់ផ្ដើមសាងសង់របងរឹងមាំនៅចន្លោះបង្គោលព្រំដែនលេខ52ដល់54ក្នុងភូមិសាស្ត្រស្រុកកំរៀងខេត្តបាត់ដំបងសកម្មភាពនេះបានធ្វើឲ្យមហាជនខ្មែរទូកាបារម្ភយ៉ាងខ្លាំងខណៈរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសតាមដានរាល់សកម្មភាពលើទឹកដីជាក់ស្ដែងមិនឲ្យរំលងសូម្បី1មីលីម៉ែត្រចាប់តាំងពីថ្ងៃទី2ខែមេសាឆ្នាំ2026យោធាថៃបានចាប់ផ្ដើមសាងសង់របងនៅចន្លោះបង្គោលលេខ52ដល់54ជាឯកតោភាគីបើទោះបីជាថៃអះអាងពីហេតុផលសន្តិសុខប៉ុន្តែកម្ពុជាបានដាក់មន្ទិលសង្ស័យយ៉ាងខ្លាំងការបោះបង្គោលបណ្ដោះអាសន្នកាលពីខែវិច្ឆិកាឆ្នាំ2025ភាគីទាំងពីរបានព្រមព្រៀងវាស់វែងនិងបោះបង្គោលបណ្ដោះអាសន្នរៀងរាល់50ម៉ែត្រម្ដងដើម្បីបញ្ជាក់ពីខ្សែបន្ទាត់ត្រង់ឲ្យបានច្បាស់លាស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានអះអាងថាអាជ្ញាធរជំនាញកំពុងតែត្រួតពិនិត្យយ៉ាងម៉ឺងម៉ាត់បំផុតដើម្បីធានាថាការសាងសង់របងនេះមិនមានភាពលំអៀងឬរំកិលចូលមកបូរណភាពទឹកដីកម្ពុជាឡើយសកម្មភាពនៅខេត្តបាត់ដំបងមិនមែនជាករណីដាច់ដោយឡែកឡើយប៉ុន្តែវាគឺជាខ្សែសង្វាក់នៃមហិច្ឆតារបស់យោធាថៃដូចជាករណីអូស្មាច់ខេត្តឧត្តរមានជ័យកាលពីខែមេសាកន្លងទៅថៃបានលួចលើកដងទង់ជាតិនិងចុះទៅពិនិត្យទីតាំងដោយគ្មានការអនុញ្ញាតដែលនាំឲ្យក្រសួងការបរទេសកម្ពុជាចេញសេចក្តីថ្លែងការណ៍តវ៉ាយ៉ាងដាច់អហង្ការការជីកលែនដ្ឋានការសាងសង់ផ្លូវយោធានៅខេត្តព្រះវិហារឧត្តរមានជ័យនិងពោធិ៍សាត់គឺជាសញ្ញាណដែលបង្ហាញថាថៃហាក់កំពុងព្យាយាមបង្កើតតថភាពថ្មីនៅលើដីដើម្បីចំណេញក្នុងការចរចាព្រំដែននាពេលអនាគតនៅក្នុងជំនួបត្រីភាគីកាលពីថ្ងៃទី7ខែឧសភានៅប្រទេសហ្វីលីពីនកម្ពុជាបានសង្កត់ធ្ងន់ពីសារៈសំខាន់នៃសេចក្តីប្រកាសរួមនៅថ្ងៃទី27ខែធ្នូឆ្នាំ2025ការវាស់វែងភ្លាមៗដោយកម្ពុជាទាមទារឲ្យមានការចុះវាស់វែងដីជាក់ស្ដែងភ្លាមៗដោយមិនត្រូវពន្យាពេលទៀតឡើយដើម្បីបញ្ចប់ភាពស្រពិចស្រពិលដែលបង្កដោយការសាងសង់របងឯកតោភាគីរបស់ថៃរាល់ការសាងសង់ណាដែលមិនមានការឯកភាពពីគណៈកម្មការព្រំដែនចម្រុះ JBC គឺជាអំពើខុសច្បាប់និងជាការរំលោភលើអនុសារណៈនៃការយោគយល់គ្នា MOU ឆ្នាំ2000ហេតុអ្វីបានជាថៃសង់របងពេលនេះអ្នកវិភាគភូមិសាស្ត្រនយោបាយយល់ឃើញថានេះគឺជាល្បែងចិត្តសាស្ត្រយោធាដោយថៃចង់សាកល្បងមើលប្រតិកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីថាតើមានភាពរឹងមាំកម្រិតណាលើបញ្ហាព្រំដែនការសង់របងរឹងមាំគឺជាការកំណត់ព្រំដែនដែលស្ងៀមស្ងាត់ប្រសិនបើកម្ពុជាមិនតវ៉ាឬតាមដានឲ្យបានទាន់ពេលទេរបងនេះនឹងក្លាយជាព្រំដែនពិតក្នុងក្រសែភ្នែកអន្តរជាតិនាពេលអនាគតសូមបញ្ជាក់ថាឈាមនិងញើសរបស់កងទ័ពនិងប្រជាជនកម្ពុជាបានបូជាដើម្បីការពារទឹកដីនេះជាច្រើនចំនួនមកហើយការតាមដានយ៉ាងដិតដល់របស់អាជ្ញាធរព្រំដែននៅស្រុកកំរៀងនាពេលនេះគឺជាការបញ្ជូនសារយ៉ាងច្បាស់ទៅកាន់ទីក្រុងបាងកកថាកម្ពុជាស្រឡាញ់សន្តិភាពប៉ុន្តែកម្ពុជាមិនអនុញ្ញាតឲ្យនរណាម្នាក់មកសង់របងបិទផ្លូវអធិបតេយ្យភាពរបស់ខ្លួនឡើយសន្តិភាពតាមព្រំដែនអាចកើតមានទៅបានលុះត្រាតែមានការគោរពគ្នាទៅវិញទៅមកលើបន្ទាត់ដែលបានព្រមព្រៀង